ការប្រកួតស្ពេនីខូប៉ាដែលបាសេឡូណាលុតអាតលេក្លឹប5-0គឺជាប្រធានបទដែលក្តៅខ្គុកដែលអ្នកគាំទ្រចង់មើលបំផុតឈាមជ័របាសេឡូណាត្រឡប់មកវិញហើយលុតអាតលេក្លឹប5-0បែបមហិច្ឆតា5គ្រាប់ពេញសុំទោសអាតលេក្លឹបផងដែរយប់មិញបាសេឡូណាមិនមែនមកលេងសើចទេទម្រង់លេងកម្រិតអាជីពពិភពលោកបាសេឡូណាបង្រៀនបាល់ទាត់ទៅកាន់ក្រុមអាតលេក្លឹបក្នុងពានខូប៉ាតើអ្នកណាអាចទប់បាសេជាប់អ្នកទាំងអស់គ្នាបានមើលដែរឬទេបាសេឡូណាយប់មិញគឺដូចជាម៉ាស៊ីនសម្លាប់អញ្ចឹង5គ្រាប់ទល់នឹង0នេះមិនមែនជាការប្រកួតធម្មតាទេនេះគឺជាការសម្ដែងបាល់ទាត់កម្រិតពិភពលោកក្នុងពានខូប៉ាមើលការលេងរបស់បាសេចុះការសហការគ្នាការបដូរទីតាំងការបញ្ចប់ទីដាច់ខ្លាំងមែនទែនអាតលេក្លឹបជាក្រុមដ៏រឹងមាំប៉ុន្តែយប់មិញពួកគេដូចវង្វេងនៅក្នុងទឹកដីបាសេឡូណាអញ្ចឹងឡាមីយ៉ាម៉ាល់លេងដូចមុនអាគមចំណែក Lewandowski នៅតែជាម៉ាស៊ីនរកគ្រាប់បាល់ដដែលរាល់គ្រាប់បាល់ដែលសុទ្ធចូលគឺសុទ្ធតែជាការរៀបចំដ៏អស្ចារ្យខ្ញុំមិននឹកស្មានថាបាសេឡូណាអាចលេងដាច់ដល់ថ្នាក់នឹងទេទម្រង់លេងបាល់ទាត់ខ្លីៗលឿនរបស់លោកគ្រូយប់មិញធ្វើឲ្យអាតលេក្លឹបហត់រហូតដល់ដកដង្ហើមមិនចង់ទាន់នេះជាសញ្ញាប្រាប់ទៅក្រុមផ្សេងថាបាសេឡូណាមកលើកនេះដើម្បីពានតើអ្នកទាំងអស់គ្នាពេញចិត្តគ្រាប់បាល់ទីប៉ុន្មានជាងគេសម្រាប់ខ្ញុំគ្រាប់បាល់ទី3គឺល្អហើយស្អាតខ្លាំងណាស់អាច comment លេខគ្រាប់បាល់ដែលអ្នកទាំងអស់គ្នាពេញចិត្តមកខាងក្រោមនេះបានហើយកុំភ្លេចជួយចុច follow ឲ្យខ្ញុំម្នាក់មួយផងដើម្បីចាំអត់មើលវគ្គផ្ដាច់ព្រាត់ជាមួយគ្នា